សូមគោរពនិងជម្រាបសួរអតិថិជនដែលកំពុងតែតាមដានទស្សនាវីដេអូនេះទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំសូមណែនាំនៅប្រភេទផលិតផលថ្មីនោះគឺជាប្រភេទម៉ាស៊ីនភ្លើង inverter ប្រើសាំងសុទ្ធ model NCGI 4500E ជាប្រភេទម៉ាស៊ីនភ្លើងដែលយើងធ្វើការបញ្ឆេះដោយប្រអប់ទាញជាពិសេសវាបានភ្ជាប់មកជាមួយនឹងក្បាលដេដែលផ្ដល់ភាពងាយស្រួលក្នុងការបញ្ឆេះផងដែរចំពោះម៉ាស៊ីនភ្លើងប្រភេទនេះវាពិតជាមានកម្លាំងខ្លាំងរហូតដល់4.5គីឡូវ៉ាត់ហើយចំនួនធុងសាំងរបស់វាអាចទុកបានសាំងចំនួន10លីត្រនិងមានទម្ងន់34គីឡូក្រាមហើយយើងក៏បានភ្ជាប់មកជាមួយនឹងកង់4ដែលផ្ដល់ភាពងាយស្រួលក្នុងការបន្លាស់ទីជាពិសេសយើងក៏បានភ្ជាប់មកជាមួយនឹងអាគុយមួយគ្រាប់ផងដែរចំពោះម៉ាស៊ីនភ្លើងប្រភេទនេះយើងបានភ្ជាប់មកជាមួយនឹងបច្ចេកវិទ្យាថ្មីដូចជាប៊ូតុង D យើងធ្វើការចុចលើប៊ូតុងខាងលើនេះនៅពេលដែលលោតភ្លើងគឺយើងធ្វើការបញ្ឆេះឲ្យចុចប៊ូតុងពណ៌ក្រហមហើយយើងបានភ្ជាប់មកជាមួយនឹងរន្ធដោតឌុយ2រន្ធដោតឌុយ USB និង Type C និងរន្ធសម្រាប់បញ្ចូលអាគុយផងដែរចំពោះម៉ាស៊ីនភ្លើងប្រភេទនេះវាពិតជាមានអត្ថប្រយោជន៍ខ្លាំងណាស់ព្រោះថាវាមានភាពងាយស្រួលក្នុងការបញ្ឆេះមានភាពងាយស្រួលក្នុងការបំលាស់ទីស៊ីសាំងតិចសន្សំចាយខ្ពស់រហូតដល់50%ស័ក្តិសមសម្រាប់ការងារសំណង់ជាងផ្សារដែកកសិកម្មនិងអតិថិជនដែលចូលចិត្តធ្វើដំណើរកម្សាន្តបោះតង់ផងដែរ។